Hello សួស្តីដល់ពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះខ្ញុំមានជាមួយនឹង app ថ្មីទេដែលចង់ធ្វើការណែនាំទៅដល់ពុកម៉ែបងប្អូនទាំងគ្នាធ្វើការរកលុយជាមួយនឹងកម្មវិធីនេះអូខេចឹងមានការរំខានតិចឯងសូមអធិស្ឋានពីបងប្អូនទាំងគ្នាផងដែរអូខេចឹងអត់អីទេចឹងខ្ញុំចង់ណែនាំជាមួយនឹង app មួយនេះដែលមាននៅលើទូរស័ព្ទដៃរបស់ខ្ញុំតែម្ដងអូខេអេមមួយនឹងក៏បងប្អូនទាំងគ្នាធ្វើការលេងហ្គេមនៅក្នុងនឹងទៅបងប្អូនទាំងគ្នានឹងទទួលបានជាមួយនឹង point មួយនឹងសម្រាប់នៃការសន្សំដើម្បីយើងធ្វើការដោយកលុយអូខេយកលុយតាមរយៈ PayPal អូខេអញ្ចឹងបងប្អូនទាំងគ្នាអាចចូលទៅក្នុង Play Store នឹងឲ្យ search ជាមួយនឹងឈ្មោះ app មួយនឹងអូខេអញ្ចឹងបើសិនជាខ្ញុំមាន link សម្រាប់បងប្អូនទាំងគ្នាចុចមានន័យថាចុចឈ្មោះទៅតាម link របស់ខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូរបស់ខ្ញុំតែម្ដងហ្នឹងហើយអញ្ចឹងក៏មួយទៀតក៏សូមចិត្តដល់បងប្អូនទាំងគ្នាដែលមិនថាចាស់មិនថាថ្មីទេហ្នឹងហើយសូមចិត្តទៅជួយចុច subscribe នៅក្នុង channel ថ្មីរបស់ខ្ញុំអ្នកមួយផងអូខេឥឡូវខ្ញុំសូមបង្ហាញនៅ channel ថ្មីរបស់ខ្ញុំតែម្ដងទៅហ្នឹងហើយសូមចិត្តពុកម៉ែបងប្អូនទាំងគ្នាជួយចុច subscribe នៅក្នុង channel របស់ខ្ញុំអ្នកមួយទៅហ្នឹងហើយនៅមាននៅវីដេអូដែលថ្មីថ្មីដែលតាក់ទងពី YouTube អីអីវ៉ាន់ហ្នឹងផ្សេងផ្សេងហ្នឹងគឺមាននៅក្នុងនឹងទាំងអស់អូខេអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាចុច subscribe ខ្ញុំអ្នកមួយក៏អរគុណច្រើនដែរសម្រាប់នឹងការជួយគាំទ្រនៅក្នុង channel ថ្មីរបស់ខ្ញុំបាទអូខេអញ្ចឹងឥឡូវយើងត្រឡប់មកងាកមើលជាមួយនឹងកម្មវិធីរបស់យើងវិញអូខេអញ្ចឹងបងប្អូនទាំងគ្នាដែលថ្មីថ្មីអូខេអញ្ចឹងកុំភ្លេចជួយចុច subscribe channel របស់ខ្ញុំអ្នកមួយដើម្បីតាមដាននៅវីដេអូដែលថ្មីទៀតអូខេយើងចូលទៅក្នុងកម្មវិធីមួយនឹងតែម្ដងទៅណ៎ហើយចឹងបងប្អូនទាំងគ្នាត្រូវតរងចាំទីទៅនៅពេលដែលបងប្អូនទាំងគ្នាចូលទៅក្នុងកម្មវិធីនេះអូខេចឹងនៅដល់ចំណុចខ្លៃនេះគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញហើយនៃចំណុចខ្លៃនេះបងប្អូនទាំងគ្នាច្បាស់ជាឃើញនៃការ login ជាមួយនឹង account Facebook តរបស់យើងតែម្ដងបងប្អូនទាំងគ្នាគ្រាន់តែចុចទៅលើនឹងទៅគឺវានឹង load ជាមួយនឹងការ confirm ជាមួយនឹង account Facebook របស់យើងអូខេចឹងបងប្អូនទាំងគ្នាធ្វើការconfirm ទៅហើយចំណុចខ្លៃនេះគឺសំខាន់មែនទែនគឺខ្លៃដាក់លេខកូដបងប្អូនទាំងគ្នាចឹងបងប្អូនទាំងគ្នាបើសិនជាបងប្អូនទាំងគ្នាអត់ដាក់គឺបងប្អូនទាំងគ្នាមិនទទួលបានជាមួយនឹង150ដាក់ free នោះទេបើសិនជាបងប្អូនទាំងគ្នាដាក់គឺបងប្អូនទាំងគ្នានឹងទទួលបានជាមួយនឹង150កាក់ free ឬក៏គេហៅថា point ហ្នឹងអូខេ150 point free តែម្ដងចឹងលេខកូដរបស់ខ្ញុំនៅលើវីដេអូមួយហ្នឹងសម្រាប់បងប្អូនទាំងគ្នាអត់ទាន់មានជាមួយនឹងលេខកូដដាក់ឬក៏មានហើយគឺបងប្អូនទាំងគ្នាអាចយកមកដាក់នៅចំណុចក្រោយហ្នឹងគ្រាន់តែដាក់លេខកូដអ្នកណែនាំហើយអូខេដាក់លេខកូដហើយគឺបងប្អូនទាំងគ្នាចុចពាក្យថាខាងក្រោមហ្នឹងទៅគឺជាការស្រាច់ហើយគឺអត់មានអីបាក់ទេអូខេហ្នឹងហើយនៅពេលបងប្អូនទាំងគ្នាបានដាក់ជាមួយនឹងកូដរបស់គេគឺបងប្អូនទាំងគ្នានឹងទទួលបានជាមួយនឹង150ពិន្ទុសម្រាប់នៃការធ្វើការសន្សំហ្នឹងហើយអញ្ចឹងមកដល់ចំណុចខ្លីនេះគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញហើយជាមួយនឹងចំណុចខ្លីនេះគឺតម្រូវឲ្យបងប្អូនទាំងគ្នាដើររកពិន្ទុដោយខ្លួនឯងអូខេហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការដំឡើងជាមួយនឹង app មួយណាដែលបងប្អូនទាំងគ្នាចូលចិត្តដូចជា app game នៅក្នុងដែលកន្លងនេះពុះទាំងអស់ហ្នឹងអូខេអញ្ចឹងបងប្អូនទាំងគ្នាអាចដំឡើងជាមួយនឹង app មួយនឹងបានអពុណារបស់បងប្អូនទាំងគ្នាគិតថាបងប្អូនទាំងគ្នាស្រឡាញ់ចឹងណាអញ្ចឹងបងប្អូនទាំងគ្នាអាចមើលទៅកន្លែងណាដែលបន្ទុកច្រើនបងប្អូនទាំងគ្នាអាចដំឡើងអែបមួយហ្នឹងហើយមើលតាមការណែនាំរបស់គេដែលគេប្រាប់បងប្អូនទាំងគ្នាថាតើលេងទៅដល់វាប៉ុន្មានទើបយើងទទួលបានបន្ទុកប៉ុណ្ណឹងចឹងណាហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាអាចមើលនៅចំណុចកន្លែងហ្នឹងបានហើយសម្រាប់នៃការដាក់លេខកូដគឺបងប្អូនទាំងគ្នាសម្រាប់បងប្អូនទាំងគ្នាដាក់លេខកូដមិញណាគឺខ្ញុំអត់បង្ខំបងប្អូនទាំងគ្នាទេសម្រាប់បងប្អូនទាំងគ្នាមានជាមួយលេខកូដបងប្អូនទាំងគ្នាដាក់ទៅបើសិនជាអត់មានលេខកូដបងប្អូនទាំងគ្នាអាចមើលនៅលើវីដេអូរបស់ខ្ញុំបានគឺលេខកូដនៅលើវីដេអូមួយនឹងតែម្ដងសម្រាប់បងប្អូនទាំងគ្នាដែលគាត់ចង់ចុះឈ្មោះជាមួយនឹង app មួយនឹងបើសិនជាបងប្អូនទាំងគ្នាអត់ដាក់លេខកូដគឺបងប្អូនទាំងគ្នាអាចចូលទៅក្នុងកម្មវិធីមួយនឹងបានទេតែឥឡូវយើងមកមើលចំណុចទី2ហ្នឹងហើយគឺចំណុចទី2សម្រាប់នៃការ check inសំទោសបងប្អូនទាំងគ្នាហ្នឹងហើយសម្រាប់នៃការ check in ដែលបងប្អូនទាំងគ្នាចូលលេងប្រចាំថ្ងៃហ្នឹងគឺវាមានថ្ងៃទី1រហូតដល់ថ្ងៃទី7ហ្នឹងទៅអូខេអញ្ចឹងវាមាននៅខាងលើអញ្ចឹងបន្ទុកបងប្អូនទាំងគ្នាហ្នឹងហើយគឺបងប្អូនទាំងគ្នាចូលមកក្នុងហ្នឹងទៅសម្រាប់នៃការចូលលេងអញ្ចឹងណា
ហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាដែលគាត់ចង់តំណែងនាំមិត្តភ័ក្តិបន្តទៀតអូខេបងប្អូនទាំងគ្នាអាចមកមើលនេះចំណុចនេះដែលខ្ញុំគូសហ្នឹងអូខេអញ្ចឹងរឿងបាំងតិចឯងអូខេនេះគឺជាលេខកូដរបស់ខ្ញុំបងប្អូនទាំងគ្នាចង់យកតំណែងនាំអីបានហ្នឹងបងប្អូនទាំងគ្នាត្រូវតែចូលមកចំណុចនេះហ្នឹងខ្លាំងនេះខ្ញុំប្រាប់បងប្អូនទាំងគ្នាហ្នឹងគឺចូលមកយកលេខកូដនឹងចំណុចនេះហ្នឹងអូខេអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាដែលគាត់បានដាក់ឈ្មោះលេខកូដរបស់ខ្ញុំនៅពេលដែលគាត់ចូលលេងនៅថ្ងៃទី1ខ្ញុំទទួលបាន10កាក់បានន័យថា10ពិន្ទុរហូតដល់ថ្ងៃទី3ទើបខ្ញុំទទួលបានស្របទាំងអស់90ពិន្ទុបងប្អូនទាំងគ្នាគឺវាមិនបានចូលឈ្មោះខ្ញុំទទួលបានព្រមទេទោះតែបងប្អូនទាំងគ្នាហ្នឹងតម្រូវឲ្យចូលលេងរហូតដល់ថ្ងៃទី3អញ្ចឹងណាអូខេអញ្ចឹងបងប្អូនទាំងគ្នាចង់ invite បន្តទៀតបានន័យថាណែនាំមិត្តភ័ក្តិបន្តទៀតក៏បានដែរសម្រាប់ដើម្បីធ្វើការសំរកលុយបងប្អូនទាំងគ្នាគ្រាន់តែចុចពាក្យ invite ទៅវានឹងឃើញហ៎បងប្អូនទាំងគ្នាឃើញជាមួយនឹង Facebook Twitter ឯបានហ្នឹងគឺបងប្អូនទាំងគ្នាអាចផ្ញើតាមរយៈនឹងបានអូខេអញ្ចឹងបងប្អូនទាំងគ្នាអាចតំណែនាំមិត្តភ័ក្តិបងប្អូនទាំងគ្នាដែលស្គាល់អូខេហ្នឹងហើយដែលបងប្អូនហ្នឹងហើយបងប្អូនដែលមិត្តភក្តិទាំងអស់គ្នាស្គាល់អូខេអញ្ចឹងបងប្អូនទាំងគ្នាអាចតំណែងនាំគាត់ទៅគឺយើងនឹងទទួលបានផយបន្តិចតួចដើម្បីធ្វើការសន្សំរកលុយគឺបងប្អូនទាំងគ្នាកន្លែងមើលកន្លែងខ្ញុំគូសហ្នឹងគឺយើងទទួលបានមួយរយៈគឺបាន90ពិន្ទុហ្នឹងហើយក្នុងចំនួនមនុស្សម្នាក់អញ្ចឹងខ្ញុំនឹងប្រាប់បងប្អូនទាំងគ្នាតើគេរបៀបដោលុយរបស់គេហ្នឹងតើគេដោយ៉ាងណាតើគេដោយ៉ាងម៉េចសម្រាប់ដែលគាត់ចង់រកលុយតាមរយៈ PayPal ដែលគាត់ចង់ដកលុយតាមរយៈ PayPal អញ្ចឹងណាអូខេអញ្ចឹងបងប្អូនទាំងគ្នាត្រូវចុចមកចំណុចទី3គឺរៀងបាំងតិចដែលខ្ញុំគូសឲ្យបងប្អូនទាំងគ្នាមើលហ្នឹងអូខេអញ្ចឹងបងប្អូនទាំងគ្នាចុចមកចំណុចខ្លាំងហ្នឹងហើយគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញហើយហ្នឹងហើយគឺចំនួន point របស់គេហ្នឹងហើយគឺបងប្អូនទាំងគ្នាអាចមើលនៅចំណុចនេះគឺកន្លែងហ្នឹងគឺចំនួន point របស់គេបងប្អូនទាំងគ្នាហើយសម្រាប់នេះទឹកលុយរបស់គេគឺនៅចំណុចខ្លាំងនេះអញ្ចឹងបងប្អូនទាំងគ្នាអាចកន្លែងមើលបានហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាអាចមើលជាមួយនឹងគណនីរបស់យើងគឺមានតែគណនី PayPal មួយប៉ុណ្ណោះបងប្អូនទាំងគ្នាសម្រាប់នេះការធ្វើការ exchange លុយទៅកាន់ PayPal ហ្នឹងហើយអញ្ចឹងជាមួយនឹងទឹកលុយអូខេអញ្ចឹងខ្ញុំសូមបញ្ជាក់ជាមួយនឹងទឹកលុយសម្រាប់ទឹកលុយ2សម្រាប់ទឹកលុយ2ដុល្លារនេះគឺចំនួន point របស់យើងគឺ4000 point បងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងសម្រាប់ទឹកលុយ4ដុល្លារគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញហើយគឺវាមានរហូតដល់8000 point អញ្ចឹងនៅក្នុង1ដុល្លារគឺយើងត្រូវមានផាន់មកយើងគឺ2000ផាន់បងប្អូនទាំងគ្នាក្នុង1ដុល្លារអូខេអញ្ចឹង5ដុល្លារយើងមានរហូតដល់10000ផាន់អូខេអញ្ចឹងសម្រាប់ឯ10ដុល្លារវិញគឺមានតែ20000ផាន់ទេបងប្អូនទាំងគ្នាតិចមែនទែនគឺបងប្អូនទាំងគ្នាអាចលោតទៅដល់10000ផាន់ហើយគឺបងប្អូនទាំងគ្នាច្បាស់ជាចង់បានរហូតដល់10ដុល្លារមានអត់បងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាត្រូវទៅរងចាំតិចទៅហ្នឹងហើយអញ្ចឹងនៅវីដេអូក្រោយៗគឺខ្ញុំនឹងចែងពីរបៀបដកលុយឲ្យបងប្អូនទាំងគ្នាមើលនៅពេលដែលខ្ញុំគ្រប់ជាមួយនឹងផាន់មកគេអូខេអញ្ចឹងខ្ញុំនឹងប្រាប់ពីរបៀបនៃការដកលុយចែងពីកម្មវិធីមួយហ្នឹងហើយចែងពី app មួយហ្នឹងសម្រាប់បងប្អូនទាំងគ្នាដែលគាត់អត់ទាន់ដឹងអញ្ចឹងណាអូខេគឺងាយងាយទេជាមួយនឹង app មួយហ្នឹងបងប្អូនទាំងគ្នាអាចដំឡើងជាមួយនឹង game ទាំងអស់នេះបងប្អូនទាំងគ្នាមករកជាមួយនឹងបន្ទុកនៅចំណុចកន្លែងហ្នឹងដោយខ្លួនឯងគឺមិនមែនខ្ញុំអ្នករើឲ្យបងប្អូនទាំងគ្នាទេហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាមួយទៀតហ្នឹងហើយគឺខ្ញុំសូមបញ្ជាក់បងប្អូនទាំងគ្នាចង់តំណែងនាំជាមួយនឹងមិត្តភ័ក្តិបន្តទៀតក៏បានដែរគឺបើសិនជាបងប្អូនទាំងគ្នាណែនាំមិត្តភ័ក្តិកាន់តែច្រើនគឺបងប្អូនទាំងគ្នានឹងទទួលបានជាមួយនឹងបន្ទុកបងប្អូនទាំងគ្នាកាន់តែច្រើនជាមួយនឹងការរកលុយជាមួយកម្មធីមហ្នឹងគឺក៏អេបហ្នឹងអញ្ចឹងណាអូខេអញ្ចឹងបងប្អូនទាំងគ្នាអាចទៅណែនាំជាមួយនឹងមិត្តភ័ក្តិបងប្អូនទាំងគ្នាក៏បានហ្នឹងហើយគឺបងសម្រាប់នៃការខមមិនរបស់ខ្ញុំបើសិនជាបងប្អូនទាំងគ្នាចេះទៅណែនាំមិត្តភ័ក្តិគឺល្អមែនទែនគឺបងប្អូនទាំងគ្នានឹងឆាប់ទទួលបានជាមួយនឹងបន្ទុករបស់គេអញ្ចឹងណាអូខេអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាអត់ចេះទេបងប្អូនទាំងគ្នាអាចមកដំឡើងកម្មវិធី game នៅចំណុចទី1នេះបាន
គឺបងប្អូនទាំងគ្នាលេងទៅគឺខ្ញុំអត់ដឹងថាអឺក្នុងនឹងគេលេងមិនបានបន្ទុកទេតែគេដាក់បន្ទុកនៅក្នុងនឹងចឹងណាអូខេបងប្អូនទាំងគ្នាអាចមករៀនលេងនឹងកម្មវិធីហ្គេមទាំងអស់នឹងទៅដើម្បីធ្វើការសំដូចជា point មកគេហ្នឹងហៅថាបន្ទុកហ្នឹងអូខេដើម្បីយើងអាចធ្វើការបដូរយកលុយវិញបានតាមរយៈ PayPal ហ្នឹងហើយ2ដុល្លាររហូតដល់10ដុល្លារងាយងាយមែនទែនបងប្អូនទាំងគ្នាអូខេជាមួយនឹងវីដេអូមួយហ្នឹងសម្រាប់នៃការមានចម្ងល់នៅក្នុងវីដេអូខ្ញុំបងប្អូនទាំងគ្នាអាចខមមិនខាងក្រោមបានអូខេសម្រាប់បងប្អូនដែលអត់ទាន់បានជួយចុចប៊ូតុង Subscribe ក្នុង Channel របស់ខ្ញុំហ្នឹងដូចជួយចុចម្នាក់មួយទៅដើម្បីតាមដាននៅវីដេអូដែលថ្មីថ្មីទៀតនៅសម្រាប់វីដេអូមួយហ្នឹងគឺមានកំហុសខុសឆ្គងនៅចំណុចណាក៏សូមអធិស្ឋានពីបងប្អូនទាំងគ្នាផងដែរអូខេជួបគ្នានៅវីដេអូដែលថ្មីទៀត